អស់ទៀតចាបាទអូនហើយចាំមកដល់បាទយើងដើរមកដល់កណ្ដាលព្រៃព្រៀងកំពុងស្ងាត់ជំនុំសម្បោទៅដល់រុក្ខជាតិដុះតម្រៀបគ្នាជាជួរជាជួរពួកឲ្យជាទីមនោរម្យនឹងមនុស្សទាំងឡាយអូនហើយព្រះឯដើមខ្លាំងពូដុះពូនៅដើមខ្លាំងពាក់ដើមរៈដុះរៀងនៅដៃថាដើមខ្លាំងចាំងខ្លាំងទស្សនាព្រោះកិច្ចការនៅដៃគង់ព្រះឯសម្រាប់ពុទ្ធាព្រៃភ្នំរិទ្ធស្គូជាគួរឲ្យជាទីចង់ណែដឹកនៃមនុស្សទាំងឡាយបាទតែមកដល់ប្រដៅពេលនេះហើយគួរចង់ឲ្យតំតាំងតកាយទៅលើទឹកទៅអូនណាបាទបាទហើយបងមកចង់មានលោកថាមានផ្លែផ្ការយងហើយមានបាក់សាបាក់ស្រីហាទៀតគូប្រសងណាបាទបាទអីទេអញ្ចឹងសូមសម្រាប់ពុទ្ធាព្រៃភ្នំមកចាបងចង់ជំនុំនេះជារឿងI'm not going to be able to do that.
ថាស្រឡាញ់ខាងអាណិតចា៎ទឹកជាគូគាត់ផាត់វិស័យដូចជាបត្រានិងបត្រីទាំងណាអូនណាចា៎តាអូនហើយយើងដើរអស់រយៈកាលយូរហើយមិនប្រកាសឃើញការធ្វើបបោបីទេចា៎គិតចិត្តទៅបាទតាំងជាបត្រីនិងបត្រានេះមហាអង្គការថ្ងៃនេះអ្នកទាំងពីរជាគុំព្រៃទឹកដឹក100ឆ្នាំមែនគិតធ្វើពិធីគុំទួងតាមើណោណាចា៎បាទខ្ញុំសូមគោរពជូនទៅដល់ប្រកាសទេវរាជាទីស្ដេចទេវតាខ្ញុំរំលឹកដល់គុណព្រះអង្គកាលណាបាទតាំងជាបត្រីនិងបត្រានេះមហាអង្គការថ្ងៃនេះអ្នកទាំងពីរជាគុំព្រៃទឹកដឹក100ឆ្នាំមែនសូមព្រះអង្គប្រទានផ្កាផ្កាបពរ3កាមានសម្បត្តិប្រាក់ឲ្យយើងខ្ញុំទៅពីអ្នកយកកាត់តោទៅថ្ងៃកន្លែងនិងប្រពន្ធជុំពលនៅថ្ងៃនេះអរបានដោយទឹកដីប្រាក់អូនអង្គរិទ្ធិភូមិតាមការនេះល្អណាស់ចាឡាមកពីយើងក៏ហៅតស្អាតមែនតើយើងដើរអស់រយៈកាលយូរហើយមិនប្រកាសលើផ្កាផ្លាបពរ៣ក្រំទៅលើដៃជួងជួងទៅផ្កាផ្លាព្រៀងចឹងបានថាបត្រីនិងបត្រាដែលរៀបអហិង្សាគោលការណ៍ថ្ងៃនេះអ្នកទាំងពីរជាគូព្រេងទឹកមិត្ត100ឆ្នាំនឹងហើយអូនណាបាទអ្នកទាំងពីរមិនមែនគូព្រេងត្រឹមជាតិនេះទេតាំងពីអតីតជាតិមកម្ល៉េះតែមកដល់ជាតិនេះអ្នកទាំងពីរជួបគ្នាទៀតអ្នកទាំងពីរជួបគ្នានៅជាតិនេះហើយបើអ្នកទាំងពីរតតាំងគូប៉ុនល្អជួបប៉ុនល្អជាមួយគ្នាអ្នកទាំងពីរនឹងជួបគ្នានៅថ្ងៃអនាគតនេះជាតិខាងមុខទៀតអូនណាជួបជួបជួបគ្នាតែម្ដងតែអូនហើយហើយផ្កាផ្លាបពោបីហើយក៏ប៉ុន្តែយើងមិនអាចដឹកយកព្រៀងបានទេចា៎ក៏ប៉ុន្តែមកដល់ពេលនេះហើយចង់គិតថាមុននឹងផ្កាផ្លាបពោបីយកទៅគុំជំពោជូគាត់គិតថាចូលទៅសំណេះសំណាលនឹងវិធីការបូលេងបន្តិចបន្តួចជាមួយបត្រាបន្តិចបន្តិចទៅណាអូនណាចា៎បាទបត្រាផ្លាបងផ្កាផ្លាជិះចាំបងឯងក្នុងខាងនេះចា៎តែខ្ញុំទៅខាងនោះ